បានញាតិញោមឆ្លៀតពេលវេលាបំពេញបុណ្យបន្ថែមបើគិតពីលុយក្នុងកងយើងដកចាយរាល់ថ្ងៃបុណ្យហ្នឹងដូចលុយក្នុងកងអញ្ចឹងណាឬក៏ឡានយើងបើកទៅវាអស់សាំងអញ្ចឹងត្រូវថែមបើមិនអញ្ចឹងអស់កដារផ្លូវហើយបុណ្យកសលធ្វើទៅតាមពិតទៅបានមកលើយើងវិញណាមែនទេមានន័យថាដូចតែយើងយកស្រូវពូជទៅព្រោះនៅស្រែអញ្ចឹងណាហត់នឿយមែនប៉ុន្តែបានអីមកវិញបានផលបានស្រូវមកវិញយើងចិញ្ចឹមម៉ែចិញ្ចឹមឪយើងបូជាផ្កាយើងថ្វាយចង្ហាន់យើងដាក់បាតយើងបម្រើស្វាមីភរិយាហ្នឹងក៏បានបុណ្យចិញ្ចឹមកូនហ្នឹងក៏បានបុណ្យដែរចិញ្ចឹមឲ្យចិត្តមេត្តាបើយើងយកចង្ហាន់មកវត្តចេះក៏ឈ្មោះថាឲ្យថ្វាយទៀនដល់ព្រះសង្ឃយើងចិញ្ចឹមកូនក៏ធ្វើទៀនមួយកូនដែរមែនជឿអីទេអស់ណាយើងគិតថាមិនចាំបាច់ថាតរតែធ្វើបន់ដាក់រោងបានបន់ដែរមិនហើយក៏មិនមែនគិតថាគ្រាន់តែជាកតបកិច្ចរបស់ម៉ែឪចិញ្ចឹមកូនណាយល់ទេតាំងចិត្តថាធ្វើទៀនមួយកូនអានឹងបានបន់រងថ្ងៃហ្មងបើយើងចាំមកវត្តមួយខែ2 3ខែអីចឹងបានមកម្ដងប៉ុន្តែបើយើងបំពេញតួនាទីដោយសេចក្តីមេត្តាក្តីស្រឡាញ់អាហ្នឹងក៏បានមានទេពធីតាមួយនោះលោកសួរថាមកកើតជាទេពធីតាហ្នឹងបានធ្វើអីបុណ្យអីនឹងមានវិមានមានអ្នកបម្រើមែនអូយលោកម្ចាស់អើយកាលណាគ្មានបានធ្វើបុណ្យអីធំដុំទេបានតែបម្រើម៉ែបម្រើឪបម្រើស្វាមីចិញ្ចឹមកូនអត់ធ្វើទៀនសាសិលប៉ុណ្ណឹងចឹងណាចឹងបើយើងទៅមានចិត្តមេត្តានៅជាមួយចឹងទៅក្នុងកិច្ចការងារហ្នឹងក៏យើងបានបន់ដែរហើយឱកាសពេលវេលាទៅនេះឆ្លៀតមកកន្លែងដែលនាំឲ្យសុបាយចិត្តជ្រះថ្លាឧទាហរណ៍ថាមកវត្តទៅឃើញប្រសង់ឃើញបច្ចេកដីឃើញដើមពោធិព្រឹកឃើញពុទ្ធរូបចិត្តយើងវាសុបាយជ្រះថ្លាជាងនៅដូចថានៅផ្ទះវាអាដាលមែនទេបងប្អូនវិលទៅឃើញតែជាងអាដាលអញ្ចឹងវាអត់ស្លាស់អញ្ចឹងបានអារម្មណ៍ដែលយើងឃើញនឹងអាចធ្វើឲ្យចិត្តនឹងកើតបន់បានអញ្ចឹងណាហ្នឹងហើយបើអ្នកណាមិនចេះគិតបើកមើលតែរឿងក្តៅក្រហាយកើតបាបបើក Facebook កើតបាបបើក Facebook កើតបាបអញ្ចឹងហ្មងបាបមួយខឹងបាបមួយលោភៈជាប់ជំពាក់អូអានេះល្អខ្សែកអីណាកាបូបស្អីស្អីខោអាវអីចឹងណាអាហ្នឹងក៏ជាប់ជំពាក់ហ្នឹងក៏លោភៈក៏បាបដែរវាអស់លុយហើយបើឃើញអានេះទាស់ចិត្តអានោះទូមនុស្សបាបទៀតចឹងណាហើយបើមិនចឹងឯងមួយថ្ងៃយើងសំបាបរហូតហ្មងអូអត់បាននេះឲ្យចុងក្រោយកើតជំងឺផ្លូវចិត្តអត់ដឹងខ្លួនទេតែមិនជំងឺផ្លូវចិត្តបើយើងសំជាតិពុលរាល់ថ្ងៃហ្នឹងអាជាប់ចិត្តក៏ជាតិពុលអាទូមនុស្សទាស់ចិត្តក៏ជាតិពុលតើនេះកូនចៅទៅខឹងគឺខមមិនបិឈឺជេរគេហ្នឹងសិតតែសំ
ជាតិពលខ្លួនឯងប៉ុន្តែដូចមនុស្សយើងដូចមិនសូវដឹងទេញោមហ៎មែនញោមណាតើបានស្ដាប់ធម៌នេះគុណតែជួនណាទៅស្ដាប់ហើយគង់មានភ្លាត់មកខឹងម្ដងអាហ្នឹងគ្រាន់បើដែរដឹងដឹងហើយប៉ុន្តែអាណត្តិអ្នកដូចគ្នាអត់បានស្ដាប់អត់បានរៀនសោះហ៎រៀនធោះអាហ្នឹងអត់ដឹងថាអាហ្នឹងអត់ដឹងថាអាហ្នឹងខុសទៀតអត់ដឹងថាអាហ្នឹងជាតិពុលទៀតដឹងអាជេគេទៅដូចសុបាយតាមណាអត់ទាន់រៀនខឹងដូចឆ្ងាញ់ដែរអើមិនខឹងគាត់ប៉ុន្តែអត់ដឹងថាអានឹងវាដុតខ្លួនឯងណាមែនទេហ្នឹងហើយអញ្ចឹងណាទាំងអស់គ្នាសំគេហៅសារធាតុចិញ្ចឹមកុំសំសំធាតុពុលណាហើយយើងក្នុងអាកាសធាតុគឺឮថាគេដាក់ថាអូកន្លែងនឹងពុលហើយអត់ហ៊ានទៅទេមែនទេអរណាអឺប៉ុន្តែយើងអាពុលក្នុងចិត្តនេះយើងអត់សូវខ្លាចទេអញ្ចឹងរៀនសំអ្នកអារម្មណ៍ល្អនាំឲ្យកើតបុណ្យហ្នឹងអាសាមកអញ្ចឹងណាមិនមែនតែមកតែវត្តនេះទេទៅតណាដែលយើងជ្រះថ្លាសុបាយចិត្តយើងទៅហ្នឹងហើយនិយាយជាមួយអ្នកណាធ្វើឲ្យចិត្តយើងសុបាយចិត្តនៅក្បែរអ្នកហ្នឹងឲ្យច្រើនណាស្ដាប់អីនៅក្នុង Facebook YouTube ធ្វើឲ្យចិត្តយើងជ្រះថ្លាស្ដាប់ទៅបើមិនចឹងទេយើងខូចចិត្តយើងកើតជំងឺអត់ដឹងខ្លួនហ្មងអូច្រើនណាស់ញោមឥឡូវណាច្រើនណាស់អាយដឹងជួយធ្វើម៉េចឈ្នះទេដល់ហើយអនុមោទនា